ចិត្តតាំងត្រង់តាំងសុខាវរៈចិត្តដែលគេទូលមានបានហើយនាំសុខមកចិត្តតាំងគ្រប់តាំងសុខាវរៈចិត្តដែលគេគ្រប់គ្រងអស់ហើយនាំសុខមកណាវាថាត្រង់តាំងទូលមានវាថាគ្រប់តាំងគ្រប់គ្រងជាគ្រប់គ្រងហ្នឹងបើគូក្បីរឿងផ្សេងមនុស្សរឿងសត្វនេះរឿងចិត្តនេះគ្រប់គ្រងចិត្តជានាមរហោចិត្តនឹងអត់មានរូបសម្រាប់កាន់អត់មានកសម្រាប់ច្បាច់អត់មានដៃសម្រាប់ចោអត់មានជើងសម្រាប់ទៀតចិត្តជានាមរហោដែលកើតលុបតាមខ្សែតាមផ្លូវទាំង6នៃវិជ្ជាចំណងដាក់កាយហើយចិត្តនេះចិត្តវាកើតលុបតាមវិជ្ជា6ចឹងវាអត់មានស្អីសម្រាប់កម្មដែលស្បាត់ទេអញ្ចឹងវិធីអរំចិត្តមានយោចិត្តទៅចងនឹងកម្មដ្ឋានយោចិត្តទៅចងនឹងកម្មដ្ឋានបានកម្មដ្ឋានលោកប្រែថាជាឧបាយសម្រាប់ទូលានចិត្តឬទីសំសម្រាប់បកលចិត្តឬក៏ជាអរំសម្រាប់ចងចិត្តជាកម្មដ្ឋានអញ្ចឹងកម្មដ្ឋានចំពោះមុខដែលយើងយល់ទៅចម្រើនក្នុងទីនេះគឺមានកម្មដ្ឋាន5ទី1ពុទ្ធិរតេតំកល់ចិត្តជាក្នុងព្រះពុទ្ធបាទទី2ធម្មិនទេតំកល់ចិត្តជាប្រកបប្រកបទី3សង្ឃិរតេតំកល់ចិត្តជាប្រសងប្រកបទី4សីលានទេរសាទប្រកបទី5អានាបានទេសហទេជោនេះនឹងនិយាយពីអរលោកអ្នកបរិបត្តិធម៌មានកម្មឋាន5នេះយកចិត្តទៅចងនឹងព្រះពុទ្ធយកតែតែគុណប្រពុតយកតែតែគុណប្រផតតែគុណប្រពុតតែនឹងបលៀងទេវតោចតវិរហង្សសម្មាសម្ពុទ្ធោជាចរណសម្បណ្ណោសពតោរកវិទូរសរោសជាមកហេតថាទេវសម្មប្រពុតយុតិចំប្រផតចំខំប្រពុត6បាត់ចំប្រសំនិបាតហតតោចេតាសំចំប្រសំចំគុណប្រផង9សោតិបណ្ណចេតាចំសពចារណាថាបាត់5 8 10ចងអាណាបាទេគឺដកអហតិវជោចងយូរយូរទៅវាកើតបាមកចិត្តនឹងបិទទេពួកក្នុងអាណាបាទេនឹងមានទឹកដកមានគុណជាតិគេហៅមកយើងនិយាយអំពី7វិញមានទឹកផ្អែមមានជាតិផ្អែមជាគ្រឿងក្រែងបើយើងនិយាយអំពីអាណាបាទេវិញគឺមានបាមកចិត្តនឹងបិទទេបទធិសក្ខៈនឹងសមាធិបានហាមទៅចូលយឺតទៅទៅគូសឡាក់មកឆ្លាក់មកចម្រើនយូរយូរទៅឆ្អែតកាយឆ្អែតចិត្តព្រោះកាយព្រោះចិត្តរីកាយរីកចិត្តប្រាកាយប្រាចិត្តដែលកាយដែលចិត្តចម្រើនយូរយូរស្ងប់កាយស្ងប់ចិត្តចម្រើនយូរយូរព្រោះកាយព្រោះចិត្តចម្រើនយូរយូរចិត្តស្ងប់ចិត្តហើយចារណានៃចាំសុខាតាលះបង់សេចក្តីប្រកាន់មិនបែកខ្លួនទៅតាមចង្វាក់នៃសង្ខារផលដែលកើតឡើងក្នុងលោកនេះនេះសត្វតណ្ណាចិត្តតាំងគត់តាំងសហវរៈព្រោះចិត្តអបកម្មចិត្តមានបែបទេនឹងសត្វរស់នៅក្នុងបច្ចុប្បន្នហើយមិនប្រកបកម្មនឹងអរំព្រោះដំណខាវិជាចាំទុក្ខានអនត្តានឹងចិត្តតាំងគត់តាំងសហវរៈចិត្តតាំងតន់តាំងសហវរៈប្រកបដោយល្អហើយទូលមានល្អហើយនឹងបានសុខហើយនឹងបានសុខតាមផ្លូវអនបតេហើយសុខមកទៀតតែរៀបស្លាប់មិនវិញទេយើងយកចាក់ចាក់កំតំណាបាទៅរៀបស្លាប់មិនវិញទេស្លាប់ដូចតែនោះដូចកោបាយពុលទៀតបើពុលបាយរៀបស្លាប់
សមួរចោលប្រតិបត្តិទៅទៅកើតខាងសួរសុខតិបរាយនោះបានសុខទៅក្នុងបានកើតខាងសួរបើចិត្តបានស្ពានស្ពានចិត្តនេះមិនទាន់ស្ពានចិត្តត្រង់ស្ពានចិត្តនេះចិត្តត្រង់មិនទាន់ស្ពានចំណងប្រតិអាមីត្រីដែលបានត្រាស់ក្នុងបាតុកម្មនេះនេះជាមានផលការទេសិកប្របត្តិដោយយើងប្របត្តិចេះទៅយើងយកខនហ្នឹងឯងក៏យកផ្ចើនឹងចាយយកទៅផ្ទះចេះហើយដល់ថ្ងៃនឹងចាយអង្គុយចេះដាក់ចិត្តចេះធ្វើសិលចេះជំនឿកម្មផលចេះការបិទការបាមកចិត្តបាសុខៈការសមាធិវិចារណិចអរិចង្គសុខាសាចេះចេះចេះត្រឡប់ទៅផ្ទះវិញទៅចំណើទៅដល់ធ្វើការបដាជំនឿបដាធ្វើស្រែបដាទេឈប់ឡើងអង្គុយកម្មផលសបាយបដាចម្រើនបដាដំតសបបដាចម្រើនបដាទុំទៅបដាចាប់ទៅអង្គុយកម្មខណ្ឌដល់ហើយទៅមកយកមិនបានម្ដងទៅក៏ពីរដងណាដើម្បីខែទាំធនកុំឲ្យបាត់យកបន់យកសល់ឲ្យប្រុងព្រៀបខ្លួនរៀបចំទីដីស្លាប់ចិត្តចូលដល់ហើយព្រោះនឹងនៅចំអាយុដល់75នេះកាប់ហើយបានដល់ពេលមើលឆ្នាំទៅពុទ្ធផលដែរទេនឹងជាស្ទៀតទៅយកធនទៅរសានៅតាមផ្ទះដល់ពេលខែចូលយានមានម្ដងទៀតរៀនតទៅទៀតទៅដល់ពេលបាផងក៏ទៅឈប់ទៅរកទីទៅចាំជីវិតទៅជ័យណាប្រចាំចាក់ទៅពេលចឹងបាយរកទីចាំនៅវត្តរហូតទៅក្នុងមួយឆ្នាំទៅសឹកកំពុងតាឡាចឹងជាប់ពី10ខែទៅហើយបើថាទៅសាក់វែងតែតែរបស់ទៅអត់វិញបានទេអាហ្នឹងបោះឆ្លាប់ទៅក្រោយវិញព្រោះប្រែខ្លួនកាលទីជឿដោរៀងឡើងបាយគុំព្រះឲ្យដេកដេកព្រលឹមណាស់បាយគុំព្រះដល់ទីទៀតទៅអញ្ចឹងបានអត់អីទេទីពឹកអ្នកខ្លួនឯងទីពឹកខ្លួនឯងដល់ពេលស្លាប់ទៅយើងមើលមានរណាយឲ្យទៅរួចប្រពន្ធកូនឯងផ្សេងប្រតិបត្តិនឹងយកបានទេចោលហើយអ្នកតើអាចជំនាញវិជ្ជាមើលទេតែកើតទៅតាមយថាកម្មតាពេសតាមរិសតេបរមសង្ឃីវសង្ឃាកម្មកម្មសម្បញ្ញាររបស់ទីនិយមសតតាមតាបញ្ញកម្មសតសតកលាទទួលជាសារស្លាប់គ្រប់គ្រងទីព្រោះថាជីវិតរបស់សតឡាយសតតែមានសេចក្តីស្លាប់ដែលខាងក្រុមសតគ្រប់គ្រងប្រាយ៉ាងជាសំណើនៃកម្មយកទៅផលបរិផលបានហើយទៅតាមថាកម្មទួលដល់អពរអនអរគុណដល់ទៅអ្នកធ្វើបាបស្លាប់ទៅតែការរួមដែលធ្វើបាបស្លាប់ទៅតាម